ប្រពន្ធទទួលយកមិនបានទេទើបតែរៀបការថ្មីថ្មោងនិងបង្ហោះរូបថតស្វិតស្វិតជាមួយនឹងស្វាមីនៅព្រឹកនេះរំលងប្រហែលមិនបានមួយម៉ោងផងប្តីស្លាប់ចោលទៅហើយជីវិតរបស់មនុស្សយើងម្នាក់ៗមើលមិនឃើញថ្ងៃស្អែកនោះទេដូច្នេះហើយយើងម្នាក់ៗត្រូវតែធ្វើអំពើល្អជាការពិតណាស់សម្រាប់គូស្នេហ៍មួយនេះ ពួកគាត់ទៅតែរៀបការជាមួយគ្នាមិនទាន់បានប៉ុន្មានខែផងស្រាប់តែបរិសុទ្ធជាប្តីបានលាចាកលោកទៅយ៉ាងតន់ហន់ចោលប្រពន្ធដ៏ស្រស់ស្អាតគ្មានថ្ងៃត្រឡប់មកវិញនោះណាមិនស្រណោះនោះគួរបញ្ជាក់ថាហេតុការណ៍ខាងលើនេះបានកើតឡើងនៅរុស្ស៊ីថ្ងៃទី 23 ខែកញ្ញាឆ្នាំ 2020 បរិះដែលជាជនរងគ្រោះហើយបានទទួលមរណភាពគាត់ឈ្មោះថាយ៉ងរងយ៉បានទទួលមរណភាពដោយសារតែឆក់ខ្សែភ្លើងមុនពេលដែរយុវជនរងគ្រោះបានទទួលមរណភាពប្រពន្ធរបស់គាត់ដែលមានគណនី Facebook ឈ្មោះថាយ៉ាយ៉ាបានបង្ហោះសារដ៏ផ្អែមល្ហែមមួយនៅព្រឹកថ្ងៃទី 23 ខែកញ្ញាឆ្នាំ 2020 ដោយរៀបរាប់ថាស្រឡាញ់បងមិនមែនមួយម៉ោងមិនមែនមួយខែគឺស្រឡាញ់បងមួយជីវិតរំលងមិនបានមួយម៉ោងផង ស្រាប់តែបរិះជាប្តីបាយជាត្រូវឆក់ខ្សែភ្លើងស្លាប់ធ្វើឲ្យប្រពន្ធរបស់គាត់ស្លុតស្លង់បាត់ស្មារតីស្ទើរតែសន្លប់បាត់ទៅហើយហើយនាងក៏បានបង្ហោះសារជាបន្តនៅលើគណនី Facebook របស់នាងដោយរៀបរាប់ថាលឿនពេកហើយប្តីសម្លាញ់ស្លុតចិត្តណាស់អូនស្ទើរតែមិនជឿទេប្តីសម្លាញ់អូនទទួលយកអត់បានទេចំណែកឯមិត្តភក្តិរបស់យុវជនរងគ្រោះក៏បានបង្ហោះសារថា លឿនពេកហើយសូមឲ្យវិញ្ញាណក្ខន្ធបងទៅកាន់សុគតិភពមានជាតិក្រោយសូមកុំឲ្យអាយុខ្លីដូចជាតិនេះទៀតទើបតែរៀបការហើយថ្មីថ្មីផងអនិច្ចប្រពន្ធបងណាស់រយ៉ាមូលហេតុស្លាប់គឺឆក់ខ្សែភ្លើងសូមចូលរួមរំលែកទុកជូនចំពោះក្រុមគ្រួសារសាច់ញាតិនៃសពត្រូវបាត់បង់ក្រុមគ្រួសារសាច់ញាតិដែលបានជួបនៅហេតុការណ៍គ្រោះថ្នាក់ឆក់ខ្សែភ្លើងបែបនេះផងដែរបាទប្រិមិត្តនេះគឺតាក់ទងនឹងរឿងរ៉ាវបាទ រវាងប្តីប្រពន្ធទៅតែរៀបការថ្មោងថ្មីហើយនៅក្មេងៗបាទប្រពន្ធស្រស់ស្អាតមែនតែនបាទបង្ហោះសារឆ្លើយឆ្លងបាទស្នេហាបាទមិនបានមួយម៉ោងផងប្តីត្រូវឆក់ខ្សែភ្លើងស្លាប់បាត់បង់ជីវិតបាទចោលប្រពន្ធបាទទៅហើយបាទគួរឲ្យសោកស្ដាយណាស់បាទអញ្ចឹងទេនេះគឺជាបទពិសោធន៍មួយហើយយើងត្រូវតែប្រុងប្រយ័ត្នទាំងអស់គ្នាបាទកុំធ្វេសប្រហែសរឿងភ្លើងនេះមិនបានទេបាទហើយខ្ញុំបាទក៏សូមគ្រប់បាទជូនដល់វិញ្ញាណក្
ណាណាសូមឲ្យអាយុវែងកុំឲ្យអាយុខ្លីដូចជានេះទៀតបាទអរគុណណាប្រិមិត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទនេះ